ចាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូបង្ហាញពីការអានមេរៀននៅក្នុងសៀវភៅជំនួយភាសាខ្មែរថ្នាក់ទី1ភាគ1មេរៀនស្ពានទី1ស័ក្តិនិស័យស្រអុំការស្គាល់សូរអក្សរថ្មីពាក្យដុំមានសូរចុងអុំពាក្យអុំមានសូរចុងអុំពាក្យផ្លុំមានសូរចុងអុំការស្គាល់តួអក្សរថ្មីពាក្យអុំមានសូរចុងអុំ1 2 3ស្រៈអុំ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 ការអានព្យាង្គនៅក្នុងតារាងទី1ជួរឈកអុំកុំ ខអុំខុំចអុំចំឆអុំឆុំការអានព្យាង្គនៅក្នុងតារាងទី2ជួរដេកកអាកាកអេកេកអីកីកអឺកកអឺកើកអូកុកអូកោកអ៊ូគួកអើកើកអឺគឿកអៀគៀកអេកេកអែកែកអៃកៃកអោកោកអៅកៅកអុំកុំការភ្ជាប់ពាក្យទៅនឹងរូបភាពពាក្យចៃអុសភ្ជាប់ទៅនឹងរូបភាពចៃពាក្យកុំអុសភ្ជាប់ទៅនឹងរូបភាពកុំពាក្យខោអុសភ្ជាប់ទៅនឹងរូបភាពខោការអានអត្ថបទខ្លីកុំឆាឆៅកើកើឆាឆៅកៅកុំឆាឆៅកៅកើកើឆាឆៅឆែកុំឆាឆៅឆែការសរសេរកូនកូនគិតនឹងថាឲ្យបានលឺលឺកុំកអុំខុំខអុំចំចអុំឆុំឆអុំ។